យើងដឹងថាដើម្បីគណនីផ្ទៃកលាគេត្រូវគណនីអង្គតិក្រាលគណនីអង្គតិក្រាលនៅចន្លោះ AB បើសិនជាផ្ទៃកលាហ្នឹងវានៅចន្លោះ AB ឥឡូវយើងអនុវត្តណាដោយធ្វើលំហាត់ដើម្បីគណនីផ្ទៃកលាលំហាត់របស់យើងគឺផ្ទៃដែលខណ្ឌដោយអនុគមធម្មតាផ្ទៃកលាតែដឹងថាខណ្ឌដោយអនុគមអីខណ្ឌអនុគមនឹងផងខណ្ឌដោយអាចផងខណ្ឌវានៅចន្លោះនឹងផងអញ្ចឹងមើលរូបរូបយ៉ាងម៉េចរូបឃើញទេផ្ទៃកលានេះរូបនេះនេះអនុគមនេះអនុគមឬ x នេះអនុគមនោះគឺខ្សែកោងអញ្ចឹងវិញ្ញាណថ្នាក់ទីកោងកោងមកយល់ដឹងហើយខ្សែកោងនេះខ្សែកោងខ្សែកោងគូអញ្ចឹងខណ្ឌដោយខ្សែកោងអត់គ្រប់គ្រាន់ទេវាតែខណ្ឌដោយ x ទៀតនេះ x ឃើញខណ្ឌ x ទៀតខណ្ឌដោយ x អត់គ្រប់គ្រាន់ទេតែមានកំណត់ដោយវាចន្លោះពី0ទៅ1តែហ្នឹងអត់មានច្រើនទេតែប៉ុណ្្នឹងទេបន្តិចមួយហ្នឹងនេះនេះតៃកលាប៉ុណ្្នឹងតៃកលាប៉ុណ្្នឹងតៃកលាប៉ុណ្្នឹងគឺចង់បញ្ជាក់ថាជាតៃកលាខណ្ឌដោយអនុគមផងខណ្ឌដោយ x prime x ផងនៅចន្លោះពី0ទៅ1នឹងតៃកលាអញ្ចឹងដើម្បីគណនាតៃកលាហ្នឹងគេត្រូវគណនាអង្គតិក្រាលអង្គតិក្រាលនេះអង្គតិក្រាអនុគមនៅចន្លោះពី0ទៅ1គណនាអញ្ចឹងយើងចង់គណនាអង្គតិក្រាលគឺរូបព្រីមីទីវឯងរូបព្រីមីទីវហ្នឹងអនុគមនេះសរសេរអនុគមមកអនុគមនេះវាជារ៉ាឌីកាល់យើងសេតទៅជាស្វ័យគុណយើងដឹងហើយអនុគមសេតទៅស្វ័យគុណវាទៅជាកលាស់អញ្ចឹងចង់រូបព្រីមីទីវវាយើងប្រើរូបមុនព្រីមីទីវរូបព្រីមីទីវហ្នឹងយក x យកកលាស់បូក1កលាស់បូក1ជាលៀងចឹងយើងបន្តទៀតបន្តទៅឃើញនេះ1អាកលាស់បូក1វា3លើ2 3លើ2បន្តទៀតយើងទៅអញ្ចឹងទៅអញ្ចឹងម៉េចក៏គេសេអញ្ចឹងអាគ្រូរំលឹកឡើងវិញម៉េចក៏គេថានេះ x 3លើ2នេះសរសេរយ៉ាងនេះឯងភាគបែរនេះសម្គាល់ថានេះឬការ៉េគឺនេះ2នេះភាគបែរសម្គាល់ថាសន្ទុះរបស់នេះរបស់រ៉ាឌីកាល់គឺ2កនេះគេចង់សេ2ទេការ៉េគេមិនសេ2ទេ3នេះសម្គាល់ស្វ័យគុណរបស់ x 3សម្គាល់ស្វ័យគុណរបស់ x រូបជាបងទៀតអបមាបើសិនជាមានគេថាឫស3ឧទាហរណ៍ឫស3ឫស3 x ស្វ័យគុណ4ហើយ4នោះគេសេមិនបើគេសេស្វ័យគុណគេសេ x 4នៅពីលើ4នេះ3នេះ3អញ្ចឹងបើមាន x ស្វ័យគុណ4លើ3គេផ្លាស់ទៅតែអញ្ចឹងដូចគ្នានេះដែរបើសិនឫស x គេមិនដាក់2ទេព្រោះកាលណាការ៉េគេមិនដាក់2ទេអញ្ចឹងប៉ិតមិនដាក់យើងក៏ដឹងខ្លួនថាវាមាន2ហើយអញ្ចឹងយើងសេ x នេះ3លើ2អញ្ចឹងតម្រងរ៉ាឌីកាល់ផ្លាស់មកស្វ័យគុណពីស្វ័យគុណផ្លាស់មករ៉ាឌីកាល់គឺយើងត្រូវចេះទៅចេះណាទៅចេះនេះជាការសន្មតរបស់គេឥឡូវយើងបានព្រីមីទីវហើយចង់គណនាផ្ទៃកលាយើងឯងយើងធ្វើផលដកមកនៅចន្លោះណាយ៉ាងគេយើងធ្វើឲ្យគេផលដកចន្លោះ1ដល់0ជំនួស1ចូល plus
វា1វា2ជំនួស0ចូលទៅវា0អញ្ចឹងគឺ2លើ3សង់ទីម៉ែត្រការ៉េនេះតីកាឡាគេអានងាយទេដើម្បីគេអានតីកាឡាគាត់ទៅព្រីមីទីវវាបាបវាទីបន្តិចបើវារ៉ាឌីកាល់ផ្លាស់វាមកស្វ័យគុណមកយើងតាមរូបមុន xn xn វាតែជា xn + 1លើ n + 1មកគេអានតាមរូបមុនព្រីមីទីវឥឡូវមើលលំហាត់មួយទៀតនេះជាអនុគមអនុគមអនុគមខណ្ឌនៅចន្លោះហ្នឹងអញ្ចឹងយើងមើលរូបយើងមើលរូបយើងមើលរូបរូបយ៉ាងម៉េចយើងមើលរូបរូបយ៉ាងម៉េចយើងមើលផ្ទៃកាឡានេះផ្ទៃកាឡានេះខណ្ឌដល់អីផ្ទៃកាឡានេះខណ្ឌដល់នេះខ្សែកោងរបស់យើងខ្សែកោងទី1ខ្សែកោងខ្សែកោងនេះវាចន្លោះពីសូមក1ខណ្ឌដល់អីណាវាចន្លោះពីសូមក1ខ្សែកោងទី1ទី1គេចង់រកណាចង់រកប៉ុណ្ណឹងខ្សែកោងប៉ុណ្ណឹងផ្ទៃកាឡានេះផ្ទៃកាឡាខណ្ឌដោយខ្សែកោងផងខណ្ឌដោយ x ផងវាចន្លោះពី0ទៅ1អញ្ចឹងដើម្បីគណនាគេគណនាអន្តិក្រាមនេះរូបមួយអន្តិក្រាមអន្តិក្រាមដើម្បីគណនាអន្តិក្រាមនេះសំខាន់ហៅ primitive អនុគមមក primitive អនុគមនេះ primitive វាមិន x នេះ x 3លើ3អានេះដល់ x ពេលហៅ derivative មកមិនឃើញដូចវាអញ្ចឹងពេលនោះគេតើគេអានេះចំនួនអីគេចំនួនពី0តែ1ចំនួន1ចូលប្លុកធ្វើផដកមកនេះ1ចូលទៅដកនេះចំនួន0ទៅ0 0អស់ទៅអានេះ1លើ3ដក1អានេះ0ណាអត់ប្រយោជន៍ទេអញ្ចឹងឃើញប្រហែលយើងឃើញឃើញដកឃើញដក2លើ3អង្គតិកាឡានេះតិកាឡានេះតិកាឡានេះយើងគេអានេះសឹកឃើញអវិជ្ជមាន2លើ3អត់ដល់1អត់ដល់1ឯកតាស្អីទៅដកដកមាននេះថាម៉េចធម្មតាគណនាតីកាឡាយើងនិយាយពីបរិមាណអត់មានគិតអវិជ្ជមានទេចង់ដឹងប្រមាណសង់ទីម៉ែត្រការ៉េអាដកហ្នឹងអត់ត្រូវការទេម៉េចក៏វាដកដោយសារនេះក្នុងគណិតវិទ្យាគេថានេះគេថាតីកាឡានៅក្រោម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 អាកនេះនៅក្រោមអាកនេះនៅខាងនៅខាងក្រោមនេះតីកាឡានឹងគណនានេះច្បាស់ជាចេញសញ្ញាអវិជ្ជមានណាចេញសញ្ញាអវិជ្ជមានណាអញ្ចឹងអវិជ្ជមានយើងអត់គិតអវិជ្ជមានយកតម្លៃដាច់ខាតតាអញ្ចឹង S របស់យើងគឺ2លើ3សង់ទីម៉ែត្រការ៉េអញ្ចឹងគ្រូរំលឹកឡើងវិញម្ដងទៀតធម្មតាគណនាតីកាឡាវាអាចចេញវាអាចចេញអីវាអាចចេញវិជ្ជមានវាអាចចេញវិជ្ជមានឬចេញអវិជ្ជមានចេញវិជ្ជមានឬចេញអវិជ្ជមានពេលណាវាចេញវិជ្ជមានកាលណាខ្សែកោងចាំណាកាលណាតែកណ្ដាលនៅពីលើនេះនៅពីលើអាកនៅលើនៅលើអាកអាប់ស៊ីនេះនៅពីលើនេះនៅពីលើនេះគឺវាតែកណ្ដាលហាក់តែកណ្ដាលវិជ្ជមានបើកណ្ដាលនៅពីក្រោមហ្នឹងគឺចេញអវិជ្ជមានប៉ុន្តែវិជ្ជមានក្ដីអវិជ្ជមានក្ដីយើងអត់គិតទេយើងយកតែបរមាណតែអញ្ចឹងវាអាចអវិជ្ជមានយកបរមាណអញ្ចឹងដើម្បីកុំឲ្យសង្ស័យគេអានៀបតែកណ្ដាលគឺគេយកតម្លៃឯងគេយកមកតែខាតនេះគេថាអត់ដឹងអ្នកឯងនៅពីលើពីក្រោមអាបាគេអត់មានគូរូបមុនអានេះគូរូបមុនយើងដឹងអាមារគេគណនានេះយកអត់គូរូបយើងគណនាឆោតតែមកយើងប្រើតម្លៃដាច់ខាតទៅគឺពេលនោះវាចេញតម្លៃហើយចេញតម្លៃដាច់ខាតហើយទៅបើបោកវានៅតែបោកបើដកយើងយកតែបោកអញ្ចឹងយើងយកតែបរមានេះអត់មានគិតសញ្ញាទេពីព្រោះយើងគណនាតីកាឡាចង់ដឹងថាប្រមាណសង់ទីម៉ែត្រការ៉េត້ອງថាដកអីយើងអត់គិតគូទេ
ចឹងគាត់ថាយើងដឹងថាបើសិនជាផ្ទៃកលានៅក្រោមអាកនេះវាអវិជ្ជមានបើផ្ទៃកលានៅលើគណនីទេគឺវិជ្ជមានហើយ